បងប្អូនធ្លាប់ឮគេថារបស់ថ្លៃគឺជារបស់ល្អហើយបើរបស់ដែលមិនសូវល្អតែងតែមានតម្លៃធូរថ្លៃតែវាមិនប្រកបទាំងអស់ទេដូចជាទូរស័ព្ទមួយដើមនេះចឹងរាងស្អាតកម្រាស់របស់វាស្ដើងត្រឹមតែ 6.69 mm ឯងវាស្មើនឹងប៊ិចមួយដើមឯងហើយបើនិយាយពីទម្ងន់របស់វាត្រឹមតែ170ក្រាមទេគឺថាស្រាលល្អមែនទែនងាយស្រួលក្នុងការប្រើប្រាស់ហើយសម្រាប់ការ design ផ្នែកខាងក្រៅវិញក៏ទាក់ទាញមួយយ៉ាងដែរខ្នងក្រោយមានសភាពបែបគ្រើមពេលចាប់កាន់មិនសូវជាល្អិលហើយមួយទៀតមិនសូវឃើញស្នាមប្រឡាក់ខ្លាំងទេហើយសម្រាប់តួខាងក្រោមយើងឃើញមានរុន speaker មួយរុន mic មួយរុនសាកថ្មប្រភេទ Type C មួយនិងរុនកាសប្រភេទ iPhone Jack 3.5 mm បញ្ជាក់សម្រាប់ផ្នែកបំពងសំឡេងគឺមាន2លើក្រោមសម្រាប់ speaker ខាងលើមានមុខងារ2មុខងារទី1សម្រាប់ចាក់សំឡេងផ្សេងហើយមុខងារទី2សម្រាប់ការសន្ទនាពេលគេ call មកអីចឹងណាហើយបើសម្រាប់តួខាងលើវិញគឺយើងមានឃើញរុន IR Plaster សម្រាប់ធ្វើជា tele ជំនួសបានឧទាហរណ៍ដូចជាយើងចង់បិទម៉ាស៊ីនត្រជាក់ឬមួយក៏បិទទូរទស្សន៍អីជាដើមហ្នឹងយើងអាចបញ្ជាវាបានសម្រាប់ផ្នែកអេក្រង់វិញឃើញថាការ design របស់ Tecno មិនជាអន់ដែរទេជាប្រភេទអេក្រង់ AMOLED មានទំហំ 6.78 អ៊ីងប្រភេទកញ្ចក់ស្វិតមិនងាយឆ្កូតមានកម្រិត resolution រហូតដល់ 1.5K វាអាចផ្ដល់គុណភាពពន្លឺហើយនិងរូបភាពបានច្បាស់ល្អមែនទែនហើយសម្រាប់កម្រិត refresh rate វាមានរហូតដល់ 144Hz ពេលចុចឬក៏អូស touch អីគឺវារលូនល្អណាស់សម្រាប់ហ្គេមអេក្រង់វិញគឺគេព្យាយាមធ្វើឲ្យសល់ហ្គេមតូចមែនទែនហ្មងដើម្បីឲ្យផ្ទៃអេក្រង់ហ្នឹងឃើញស្រឡះធំល្អបើកាមេរ៉ាវិញខាងក្រោយមានទំហំ50 megapixel និងខាងមុខមាន13 megapixel ពេលដែលយើងថតទៅវាបង្ហាញពណ៌បានច្បាស់ល្អហើយអ្វីដែលកាន់តែពិសេសមួយទៀតហ្នឹងសម្រាប់កាមេរ៉ានេះពេលដែលយើងថតបើសិនជាមានពន្លឺខាងក្រោយរៀងខ្លាំងវានឹងកាត់បន្ថយពន្លឺហ្នឹងដើម្បីឲ្យឃើញរូបភាពខាងក្រោយហ្នឹងច្បាស់ស្អាតតែម្ដងបើនិយាយពីរឿងការពារទឹកហើយនិងធូលី Tecno Spark 40 Pro នេះមាន IP64 ដែរសម្រាប់ការពារស័ក្តិសមនឹងការប្រើប្រាស់ក្នុងពេលខែភ្លៀងបែបនេះដែរមានកម្លាំងថ្ម 5200 មីលីអាំពែសឹងទៅថាបើប្រើមុំ2ថ្ងៃអាចសាកថ្មម្ដងហើយសម្រាប់ memory វិញមានរហូតដល់ 256GB RAM 8GB ល្មមប្រើសម្រាប់បងប្អូនអ្នកដែលចូលចិត្តលេងហ្គេមធំនិងចូលចិត្តថតរូបច្រើនទាំងអស់នេះគឺជាគុណសម្បត្តិរបស់ Tecno Spark 40 Pro ដែលមានតម្លៃត្រឹមតែ$199ទេហើយបើធៀបពីតម្លៃហើយនិងគុណភាពគឺខុសគ្នាដាច់តែម្ដងTecno អាចធ្វើបានល្អមែនទែនតម្លៃធូរថ្លៃហើយគុណភាពក៏មិនអន់ដែរចឹងបើសិនជាបងប្អូនចាប់អារម្មណ៍អាចមកធ្វើការតេស្តនៅហាងខ្ញុំផ្ទាល់បានណាអរគុណ